បន្តទៅកាន់ខេត្តបាត់ដំបងវិញសម្រាប់ចំនួនករណីឆ្លងជំងឺកូវីដ -19 នៅក្នុងខេត្តបាត់ដំបងចំនួនសរុបប្រមាណជា70%ដែលជាច្រើនកើតឡើងទៅលើសិស្សនិស្សិតនិងគ្រូបង្រៀនការកើនឡើងតិចធៀបទៅនឹងអ្នកឆ្លងសរុបនៅក្នុងខេត្តបាត់ដំបងគឺជាកត្តាវិជំនមានមួយដែលធ្វើឲ្យខេត្តកំពុងតែត្រៀមរៀបចំនៅក្នុងការបើកសាលារៀនឡើងវិញផងដែរ មន្ត្រីសុខាភិបាលខេត្តបាត់ដំបងបានមកជាអាចដឹងថាការបោកសាឡារៀន lang វិញមិនត្រឹមតែជាការកាត់ខំប្រឹងប្រែងរបស់ប្រមុខរដ្ឋាភិបាលអាញាធិបតីក្រសួងស្ថាប័នពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់មេដាបិដាអណាព្យាបាលពិតជាមិនអាចខ្វះបានជាពិសេសគឺការចូលរួមធ្វើការធ្វើចាក់តម្លៃស័កការផ្ដល់វ៉ាក់សាំងជំងឺកូវីដ19ជាពិសេសគឺការស្វែងយល់អំពីហានិភ័យនៃការប្រឆ័យតាក់ទងនៅក្នុងសហគមន៍ដើម្បីបញ្ជិះការឆ្លងរីដាបានតាមទៀតនៅពេលបោកសាឡារៀន lang វិញនៅក្នុងពេលឆាប់ៗខាងមុខនេះ ក្នុងឱកាសអញ្ជើញចូលពេញចិត្តពិនិត្យដំណើរការចាក់វ៉ាក់សាំងជូនតដល់ពលរដ្ឋតាមបដាស្រុកនេនីជារឿយៗឯកឧត្តមមងរតនាអភិបាលខេត្តបាត់ដំបងបានក្រើនរំលឹកដល់មន្ត្រីសុខាភិបាលខេត្តត្រូវពិនិត្យនិងផ្តល់វ៉ាក់សាំងឲ្យបានគ្រប់គ្រាន់កុំឲ្យមានការយឺតយ៉ាវនិងភាពអសកម្មដោយប្រការណាមួយព្រោះរាជរដ្ឋាភិបាលមិនខ្វះវ៉ាក់សាំងសម្រាប់ចាក់ជូនពលរដ្ឋនោះឡើយជាពិសេសត្រូវបន្តការចាក់វ៉ាក់សាំងដូសទី3ឬដូសជំរុញជូនលោកគ្រូអ្នកគ្រូឲ្យបានគ្រប់គ្រាន់គ្នាដើម្បីត្រៀមបើកដំណើរការស នៅក្នុងរយៈពេលប្រមាណថ្ងៃជាប់គ្នានេះក្រុមគ្រូពេទ្យបានសម្រ وق ចាក់វ៉ាក់សាំង Astrazeneca ឬក៏ដូសទី3ជូនលោកគ្រូអ្នកគ្រូណេតាម្ដាក្រុងស្រុកទាំងអស់ក្នុងភូមិសាសខេតបាត់ដំបងជាមួយគ្នានេះបានដំណើរការចាក់វ៉ាក់សាំងជូនដល់កុមារនិងមនុស្សពេញវ័យចាប់ពី12ឆ្នាំក្រោម18ឆ្នាំនិងប្រជាពលរដ្ឋទូទៅក៏បាននឹងកំពុងពន្យលឿនធ្វើឡើងនៅក្នុងក្របខណ្ឌទូទាំងខេត្តផងដែរលោកសឿមបណ្ឌិតអភិបាលរងនិងជាអ្នកនាំពាក្យរដ្ឋបាលខេត្តបាត់ដំបងបានបញ្ជាក់ថារហូតមកដល់ពេលនេះប្រជាពលរដ្ឋស្របប្រ ទទួលបានការចាក់វ៉ាក់សាំងដូសទី1រីករលខណៈអាជ្ញាធរកំពុងពលលឿនដំណើរការចាក់ទូទាំងខេត្តដើម្បីតាមផែនការមួយលានអ្នកចាប់តាំងពីផ្ទុះការឆ្លងរាលដាលជំងឺ Covid-19 រហូតដល់ពេលបច្ចុប្បន្ននេះខេត្តបាត់ដំបងបានរកឃើញអ្នកឆ្លងសរុបចំនួន6173អ្នកជាសះស្បើយចំនួន5125អ្នកកំពុងសម្រាប់ព្យាបាលចំនួន963អ្នកស្លាប់ចំនួន85អ្នក